បើសិនជាយើងនិយាយថាវាយមួយដៃលៀនអណ្ដាតបងលុយមួយលានតើគេទៅសេបែបណាទៅតោះមកសិក្សាស្វែងយល់អំពីពាក្យលៀនទាំងពីរនេះជាមួយខ្ញុំទាំងអស់គ្នាចំពោះពាក្យលៀនទី1នោះគឺលអ៊ីលានិងណលៀនថ្នាក់ពាក្យវាជានាមមានន័យថាគេចង់សំដៅទៅលើចំនួនដែលអាចរកបានឧទាហរណ៍1លាន2លាន3លានហើយ1លានស្មើនឹង10សែនមួយវិញទៀតគឺគេចង់សំដៅទៅលើទីដីវាលរលីងទីវាលដែលលុញឬបោករលីងឧទាហរណ៍លានចេតិយលានបោកស្រូវឬក៏ទីលានជាដើមតមកទៀតចំពោះពាក្យលានទី2លស្រៈអ៊ីនិងណអានថាលានចំពោះពាក្យលាននេះផងដែរត្រូវបែងចែកចេញជាពីរថ្នាក់ពាក្យគឺថ្នាក់ពាក្យទី1គឺថ្នាក់ពាក្យជាកិរិយាមានន័យថាលេចចេញបន្លឹមពីក្នុងទីដែលលឹបឬដែលកប់ឧទាហរណ៍លានអណ្ដាតមួយទៀតពាក្យលានដែលថ្នាក់ពាក្យវាជាគុណនាមមានន័យថាដែលចេញថ្លែឬដែលឡើងថ្លោតឧទាហរណ៍ភ្នែកលានដំបៅលានជាដើម